នៅពេលដែលយើងមានបញ្ហាឆ្អឹងកំហាប់ឆ្អឹងរបស់យើងចុះខ្សោយហ្នឹងយើងអាចហូបកាហ្វេបានអត់ចា៎សំនួរហ្នឹងល្អហើយក៏យើងឃើញថាអាយ៉ាបត់នៃការរស់នៅប្រចាំថ្ងៃហ្នឹងភាគច្រើនហូបកាហ្វេចា៎ហូបកាហ្វេដោយសារតែយើងធ្វើការងារច្រើនម៉ោងចា៎ខុសពីដើមពីដើមគាត់ហូបបាយហូបអីចឹងគាត់ធ្វើស្រែអាចសម្រាកបានតែឥឡូវនេះជាទូទៅធ្វើការក្រុមហ៊ុនក៏ដោយធ្វើការជាគ្រូបង្រៀនក៏ដោយជាពេទ្យដូចខ្ញុំក៏ដោយក៏ភាគច្រើនហូបកាហ្វេដែរអញ្ចឹងបើករណីដែលយើងហូបកាហ្វេយូរយូរទៅឬក៏ការហូបកាហ្វេហ្នឹងនៅពេលដែលយើងមានកតាដែលចូលរួមក្នុងការប្រឈមនឹងការពុកឆ្អឹងហើយតើយើងអាចហូបកាហ្វេបានអត់អញ្ចឹងមុននឹងផ្ដល់ចម្លើយជូនបងប្អូនទាំងអស់គ្នាខ្ញុំចង់ឲ្យបងប្អូនខមមិនម្នាក់មួយមកថាតើយើងធ្លាប់ឮអត់ថាតើការដែលយើងកំពុងតែប្រឈមនឹងការពុកឆ្អឹងអាចហូបកាហ្វេបានអត់ចា៎ហើយខ្ញុំចង់ចូលរួមបន្តិចទៀតយើងចង់ជម្រាបបងប្អូនថាមូលហេតុអីនៃការដែលធ្វើឲ្យយើងនឹងចុះខ្សោយនៃកំហាប់ឆ្អឹងចា៎អញ្ចឹងអាសំណួរហ្នឹងក៏តែងតែមានបងប្អូនសួរដែរអញ្ចឹងមុននឹងឆ្លើយរឿងកាហ្វេខ្ញុំឆ្លើយរឿងថាតើមូលហេតុអីខ្លះដែលធ្វើឲ្យយើងនឹងមានកំហាប់ឆ្អឹងនឹងចុះខ្សោយចា៎ចឹងមានកតាជាច្រើនដែរដែលធ្វើឲ្យកំហាប់ឆ្អឹងរបស់បងប្អូនចុះខ្សោយទី1ពាក់ព័ន្ធនឹងកតាសែនកតាសែនហ្នឹងឬក៏យើងហៅថាដំណរពូជគឺសំខាន់ណាស់ព្រោះអីនៅពេលដែលយើងមានបញ្ហាពុកឆ្អឹងបងប្អូនអាចកលេសទៅមើលពុកម្ដាយពីដូនជីតាយើងទៅគាត់អាចនឹងមានបញ្ហានឹងដូចយើងដែរហើយនេះទៅតាមវេបសាយណាបងប្អូនកតាមួយចំនួនដែលពាក់ព័ន្ធនឹងបញ្ហាកំហាប់ឆ្អឹងចុះខ្សោយហ្នឹងទី1កតាសែនចា៎ទី2ការទទួលទានជាតិកាល់ស្យូមនឹងមិនបានគ្រប់គ្រាន់ចា៎ជាតិកាល់ស្យូមវីតាមីន D នឹងមិនបានគ្រប់គ្រាន់នៅក្នុងចំណីអាហារប្រចាំថ្ងៃហើយដូចរាល់ថ្ងៃនេះយើងឃើញថាការ research របស់គេមួយទៀតខ្ញុំអត់ចាំចំនួនទេប៉ុន្តែគេថាមនុស្សនឹងប្រឈមនឹងការដែលគេហៅតឿគេហៅតឿក្មេងៗមួយចំនួនដែលអ្នកកើតក្រោយៗនេះអាចប្រឈមនឹងតឿដោយសារអីអត់រួចលាស់ដោយសារតែគាត់នឹងទី1លៀបលេការពារកម្ដៅថ្ងៃចាទី2គាត់ឃ្លុំឡើងជិតជិតហើយអត់សូវចេញពីផ្ទះទេតែគាត់អត់អាចស្រូបយកវីតាមីន D ពីព្រះអាទិត្យបានណាណាអញ្ចឹងវាប្រឈមមុខនឹងជំងឺតឿឬក៏ជំងឺមិនរួចលាស់ចាអញ្ចឹងមូលហេតុដែលធ្វើឲ្យយើងមានការខ្សោយឆ្អឹងទី1កតាសែនទី2ការទទួលទានជាតិកាល់ស្យូមនិងវីតាមីន D មិនគ្រប់គ្រាន់ចាទី3កង្វះលំហាត់ប្រាណលំហាត់ប្រាណជាទូទៅដែលយើងនិយាយគេតែនិយាយពីលំហាត់ប្រាណតែធ្វើឲ្យរាងកាយយើង active មានចលនាមានអីអញ្ចឹងគឺវាអាចជួយឲ្យបង្កើននៅជាតិវីតាមីន D ដែរហើយការហាត់ប្រាណយើងដឹងហើយជាទូទៅគេមិនដែរហាត់ប្រាណនៅក្នុងផ្ទះទេគឺគេហាត់ប្រាណនៅខាងក្រៅដើម្បីសំយោគជាមួយនឹងវីតាមីន D នឹងឯងចា៎ទី4ពាក់ព័ន្ធនឹងកតាអាយុចា៎នៅពេលដែលយើងវ័យយើងចាប់ពី3ជាងឡើងទៅក៏គេរកឃើញថាអាចប្រឈមមុខនឹងការដែលយើងងាយនឹងកំហាប់ឆ្អឹងនឹងចាប់ដើមធ្លាក់ចុះដែរចា៎បើករណីដែលយើងហូបអាហារមិនបានគ្រប់គ្រាន់អាហារដែលមានជាតិកាល់ស្យូមនិងវីតាមីន D ហ្នឹងណាបងប្អូនចា៎អញ្ចឹងកត្តាអាយុក៏ជាមូលហេតុដែលធ្វើឲ្យមានកំហាប់ឆ្អឹងធ្លាក់ចុះដែរហើយទៀតគឺជាការផ្លាស់ប្ដូរអរម៉ូនកន្លែងនេះសំខាន់មែនទែនសម្រាប់ពុកម៉ែបងប្អូនជាពិសេសទៅលើស្ត្រីចា៎ជាពិសេសទៅលើស្ត្រីជាពិសេសទៅលើស្ត្រីរបស់យើងហ្នឹងគាត់មានកង្វះផ្លាស់ប្ដូរនៅអរម៉ូនហ្នឹងគឺដោយ
នៅពេលដែលយើងវាយយើងរៀបនឹងអស់រដូវជាពិសេសវាយខ្សែឈៀងបងប្អូនចារៀបនឹងអស់រដូវហ្នឹងគឺគាត់ចាប់ផ្ដើមថយឬក៏អាកំហាប់ឆ្អឹងហ្នឹងចាប់ផ្ដើមធ្លាក់ចុះហើយចាបងប្អូនស្ដាប់ខ្ញុំឮអីព្រោះមុនហ្នឹងមានគេតេជោសឹងខ្លាចតែអត់ឮដូចថ្ងៃមុនទៀតចាតែមានអ្នកតេជោដឹងអាចដាច់ឡាយទៀតហើយយើងចាខ្ញុំចេះតែភ្លេចដាក់អាសៃឡែនដាក់អាហុកជន់ហោះហ៎ហើយដល់ពេលអញ្ចឹងយកទូរស័ព្ទមកឡាយតើមានអ្នកតេចូលគឺដាច់ហើយចាបងប្អូនស្ដាប់ឮអីសុំមេដៃសុំខមមិនម្នាក់មួយមកអញ្ចឹងការដែលយើងផ្លាស់ប្ដូរអកមូននៅក្នុងវ័យ40ជាងហើយនឹងត្រៀមនឹងការអស់រដូវក៏ធ្វើឲ្យយើងចាប់ផ្ដើមមានបញ្ហាកំហាប់ឆ្អឹងថយចុះដែរចាហើយនឹងថ្នាំមួយចំនួនដែលយើងប្រើប្រាស់អញ្ចឹងបានថាមានអ្នកខ្លះក៏សួរខ្ញុំថាតើថ្នាំហ្នឹងអាចធ្វើឲ្យយើងអត់កូនបានអត់ខ្ញុំថារឿងថ្នាំវាជាកត្តាមួយទេតែបើកាលណាសុខភាពយើងខ្សោយដែលត្រូវប្រើថ្នាំរហូតគឺជាកត្តាសំខាន់ដែលធ្វើឲ្យយើងអត់កូនចាហ្នឹងរឿងបែកបន្តិចអាហ្នឹងពាក់ព័ន្ធនឹងថ្នាំដែរហើយទៅលើអ៊ំពូពូចាស់ចាស់ដែលគាត់ពុកឆ្អឹងហើយគាត់រកមូលហេតុមិនឃើញហ្នឹងទីតែអ្វីដែលគេរកឃើញសំខាន់បំផុតគឺផ្សែងបារីចាអ្នកជក់បារីក៏ដោយអ្នកទទួលរងបារីក៏ដោយអញ្ចឹងយើងមើលឃើញហើយចាស់ចាស់នៅតាមណាក៏ដោយតាំងពីជំនាន់តាកងខ្ញុំអីមកគឺភិកច្រើនគាត់ទៅតុកាហ្វេទៅតុកាហ្វេគាត់មិនត្រឹមតែហូបកាហ្វេទេគាត់ជក់ទាំងបារីទៀតហើយអ្នកខ្លះអត់ជក់បារីទេប៉ុន្តែគាត់ទទួលរងផ្សែងបារីពីគេការទទួលរងផ្សែងបារីនេះហើយដែលធ្វើឲ្យយើងវិវត្តទៅជាពុកឆ្អឹងឬក៏កំហាប់ឆ្អឹងថយចុះកាលណាកំហាប់ឆ្អឹងថយចុះគឺវិវត្តទៅពុកឆ្អឹងហ្នឹងណាបងប្អូនចា៎ហើយចុងក្រោយនោះគឺគ្រឿងស្រវឹងចាអ្នកដែលអាសាហូបស្រាហូបវិយាច្រើនចាស្រវឹងរាល់ថ្ងៃអីហ្នឹងចាស់ទៅគឺប្រឈមមុខនឹងជំងឺពុកឆ្អឹងហើយចាអញ្ចឹងមូលហេតុទាំងអស់ដែលខ្ញុំរៀបរាប់ពីលើដល់ក្រោមហ្នឹងគឺជាកត្តាដែលធ្វើឲ្យយើងមានកំហាប់ឆ្អឹងថយចុះហើយនឹងប្រឈមទៅនឹងជំងឺពុកឆ្អឹងកាលណាកំហាប់ឆ្អឹងថយចុះគឺវាចាប់ផ្ដើមពុកហើយតែគាត់ថាកម្រិតស្រាធ្ងន់អាស្រ័យទៅលើកំហាប់ឆ្អឹងរបស់យើងដែលវាធ្លាក់ចុះហ្នឹងចាអញ្ចឹងតើណាបងប្អូនចាហើយបកមកប្រធានបទរបស់យើងវិញសួរថាតើកាហ្វេនៅពេលដែលបងប្អូនទៅវាស់កំហាប់ឆ្អឹងបងប្អូនដឹងថាយើងចាប់ផ្ដើមថយចុះនៅកំហាប់ឆ្អឹងហើយតើយើងអាចហូបកាហ្វេបានអត់កន្លែងហ្នឹងមុននឹងផ្ដល់ចម្លើយខ្ញុំចង់ជម្រាបថាការហូបកាហ្វេវាមានកម្រិតកម្រិតនៃការហូបកាហ្វេនឹងសមតុល្យឬក៏យើងហៅថាតុល្យភាពនៃអាហារដែលមានជាតិកាល់ស្យូមនិងវីតាមីន D តើវាសមតុល្យគ្នាអត់កាហ្វេនៅពេលដែលយើងហូបគេនិយាយប្រាប់យើងថានៅក្នុង website គេរកឃើញថានៅពេលដែលយើងហូបលើសពី3ពែងហ្នឹងយើងនិយាយពែងតូចៗណា3ពែងក្នុងមួយថ្ងៃវាធ្វើឲ្យមានការកាត់បន្ថយឬក៏រារាំងនៅការស្រូបនៅវីតាមីន D ឬក៏កាល់ស្យូមនៅក្នុងចំណីអាហារហើយមិនតែប៉ុណ្ណោះវាជំរុញឲ្យជាតិកាល់ស្យូមហ្នឹងចេញពីទឹកនោមលឿនបំផុតអញ្ចឹងខណៈតែទឹកនោមរបស់យើងជំរុញកាល់ស្យូមចេញវាអត់អាចធ្វើឲ្យមានកាល់ស្យូមទៅចិញ្ចឹមឆ្អឹងយើងទៀតទេអញ្ចឹងបងប្អូនដែលហូបកាហ្វេរាល់ថ្ងៃសូមមេត្តាទៅមើលកម្រិតរបស់ខ្លួនថាតើខ្លួនឯងហូបនៅក្នុងកម្រិតណាមានន័យថាហូប
ប៉ុណ្ណាមួយពេង2ពេង3ពេងទោះបីជាយើងថាយើងហូបមួយថ្ងៃមួយពេងតូចនឹងក៏ដោយគេឲ្យយើងទៅមើលអាហារឬក៏វីតាមីន D គឺកាល់ស្យូមដែលយើងហូបមួយថ្ងៃនឹងបាន1200មីលីក្រាមក្នុងមួយថ្ងៃអត់ដើម្បីទប់ជាមួយនឹងការដែលវារារាំងនៅការអាប់សបអាប់សបការស្រូបនៅអាវីតាមីន D ឬក៏វីតាមីន D និងកាល់ស្យូមនឹងចូលទៅចិញ្ចឹមឆ្អឹងដែរអត់អញ្ចឹងគេឲ្យយើងទៅមើលខ្លួនឯងមើលថាតើយើងបានហូបអាហារដែលមានជាតិកាល់ស្យូមនិងវីតាមីន D គ្រប់គ្រាន់នៅហើយបើយើងហូបអត់គ្រប់គ្រាន់ទេគេលើកទឹកចិត្តថាមិនគួរឲ្យយើងពិសាឬក៏ផឹកកាហ្វេទេនៅពេលដែលឆ្អឹងរបស់យើងនឹងចាប់ផ្ដើមវិវត្តទៅពុកហ្នឹងអញ្ចឹងមិនមែនមានន័យថាមិនឲ្យផឹកទេប៉ុន្តែគេឲ្យយើងមើលទៅលើអាហាររបស់យើងបើអាហាររបស់យើងគ្រប់គ្រាន់សម្រាប់ការជួយទៅលើរាងកាយហើយយើងអាចហូបបានតែបើអាហារយើងនឹងមិនគ្រប់គ្រាន់ទេហើយយើងកំពុងតែមានបញ្ហាពុកឆ្អឹងឬក៏កំហាក់ឆ្អឹងរបស់យើងនឹងចាប់ផ្ដើមថយចុះទៀតមិនគួរផឹកកាហ្វេទេតែបើថាយូរយូរម្ដងប្រហែលជាអាចមិនមែនថាមិនឲ្យផឹកមកជីវិតទេណាបងប្អូនចា៎អានេះគ្រាន់ជាទស្សនៈបន្ថែមរបស់ខ្ញុំទេចា៎បងខ្ញុំដាក់ទូរស័ព្ទទៅក្រោមខ្ញុំផ្នែកខ្ញុំមើលមិនសូវឃើញទេព្រោះថ្ងៃនេះខ្ញុំត្រូវបង្ហាញបងប្អូនពីលំហាត់ប្រាណអ្នកឈឺស្មាឈឺចង្កេះនិងឈឺជង្គង់ចា៎បងប្អូនដែលចូលមកអាចแชร์ទុកមើលបានTrello page ខ្ញុំអត់ឃើញវិញបងប្អូនแชร์ទុកទៅសម្រាប់ចែកចាយដល់បងប្អូនយើងមើលនៅពេលដែលយើងឈឺចង្កេះចាក់មកផ្លូវហ្នឹងយើងហាត់ប្រាណបែបណាហើយនៅពេលដែលយើងឈឺស្មាហ្នឹងយើងហាត់ប្រាណបែបណាដើម្បីការពារកុំឲ្យខ្សោយសាច់ដុំឬក៏វិវត្តទៅតែយើងលើកលែងរួចចាហើយនឹងជង្គង់តែយើងហាត់បែបណាដើម្បីកាត់បន្ថយការតឹងណែននៅអត់ស័យពួរហ្នឹងចាអញ្ចឹងសម្រាប់ជាកាហ្វេហ្នឹងបងប្អូនតន់ទេណាចាហើយចំពោះដំណោះស្រាយវិញនៅពេលដែលយើងដឹងថាកំហាប់ឆ្អឹងរបស់យើងចាប់ផ្ដើមថយចុះហើយយើងក៏គួរតែហូបអាហារដែលមានជាតិកាល់ស្យូមនិងវីតាមីន D ហ្នឹងឲ្យបានគ្រប់គ្រាន់ចាហើយហាត់ប្រាណចាហាមជក់បារីចាហាមផឹកគ្រឿងស្រវឹងអញ្ចឹងយើងកាត់បន្ថយប៉ុណ្្នឹងទៅយើងលេបថ្នាំអាហ្នឹងឯងដែលខ្ញុំតែងតែប្រាប់ថាបើយើងឈឺហើយបើយើងមិនលេបថ្នាំទេមានស្អីគេមកជប់យើងឲ្យឆ្អឹងយើងដូចធម្មតាបានអត់បានទេខ្ញុំជួបអ៊ីមួយនៅខាងខ្ញុំនិយាយដើមគាត់តិចខ្ញុំមិនដឹងថាគាត់នៅក្នុងនេះអត់ទេនៅខាងអូអសៃគាត់សុកចិត្តជីឡានក្រុងពីអូអសៃមកជួបខ្ញុំនៅកន្លែងអាសាគាត់អត់ចង់និយាយគ្នាតាមឆាតទេគាត់ចង់មកដើម្បីបង្កើនទំនុកចិត្តគាត់ផងចាគាត់មកគាត់ជិះពីឡានពីអូអសៃមកហើយគាត់ប្រាប់ខ្ញុំថារហងថ្ងៃខ្ញុំនិយាយដើមគាត់តិចនិយាយតែបងប្អូនអាចយកទៅគិតខ្លួនឯងបានមិនមែនរឿងអខអីទេគាត់ថារហងថ្ងៃគាត់អត់ហ៊ានផឹកថ្នាំពេទ្យទេលើសឈាមក៏គាត់អត់ហ៊ានផឹកណាអាឆ្អឹងគាត់វៀចហ្នឹងក៏គាត់អត់ហ៊ានផឹកថ្នាំហើយជង្គង់គាត់ឈឺហ្នឹងក៏គាត់អត់ហ៊ានផឹកដែររហងថ្ងៃហ្នឹងអ្វីដែលគាត់ធ្វើគាត់ស្អីគេផឹកអាម្សៅនេះស្អីគេដើមអីគេបងប្អូនអីហ្នឹងអត់ឃើញផ្លែមរុំចាម្សៅមរុំចាខ្ញុំមិនមែនប្រអប់ផលិតផលខ្មែរយើងទេម្សៅមរុំអីក៏ដោយឬក៏ខ្ញីក៏ដោយល្មៀតក៏ដោយមិនមែនខ្ញុំថាមិនល្អទេប៉ុន្តែនៅក្នុងដំណាក់កាលនេះដូចលើសឈាមខ្ញុំដឹកតែជំងឺលើសឈាមគាត់មួយចុះខ្ញុំសួរថាតើមរុំហ្នឹងអាចជួយឲ្យបងប្អូនបាត់លើសឈាមអត់
អញ្ចឹងហើយគាត់ព្យាយាមអត់ចង់ផឹកថ្នាំពេទ្យទេគាត់ថាខ្លាចថ្នាំពេទ្យហ្នឹងវិវត្តទៅជាជំងឺអីផ្សេងទៀតតែគាត់បានគិតខុសថងថានៅពេលដែលថ្នាំពេទ្យនៅពេលដែលគេធ្វើគាត់គិតថាជាជាតិគីមីទាំងអស់គេគ្រាន់តែដកនៅសារធាតុគីមីមានន័យថាសារធាតុដែលយកមកជួយរាងកាយរបស់យើងខ្វះអីគេគេដកយកមកលាយជាមួយម្សៅតើបងប្អូនថ្នាំហ្នឹងគឺមានម្សៅមានអីតើហើយគេស្រូបជាតិស្ករស្រូបអីសម្រាប់ឲ្យយើងលេបតើចា៎ហើយចុះបើដូចជាតិមរុំដែលគាត់យកមកកាន់ខ្លួនឯងផ្លែមរុំគាត់ហាលហើយគាត់កាន់គាត់អីចឹងគាត់យកមកផឹកខ្លួនឯងអាហ្នឹងប្រឈមមុខនឹងពុលវិញណាដោយសារអីខ្ញុំហ៊ានថាអញ្ចឹងទីមួយយើងអត់ដឹងកម្រិតនៃការផឹកហ្នឹងទេតើយើងគួរផឹកប្រមាណនៅក្នុងមួយថ្ងៃមរុំហ្នឹងចា៎ហើយវាជួយអីគេបានខ្លះខ្ញុំអត់ដែរបានសិក្សាទេគាត់ថាគាត់ប្រាប់ខ្ញុំថាគាត់វាជួយឆ្អឹងជួយស្អីស្អីចឹងទៅណាថាជួយក៏ជួយចោះប៉ុន្តែអ្វីដែលសំខាន់គឺបងប្អូនត្រូវដឹងថានៅក្នុងរុក្ខជាតិមួយវាមានផលប្រយោជន៍និងអាផលរំខានវាអាចបើបងប្អូនលេបលើសវាអាចនឹងធ្វើឲ្យបងប្អូនពុលចា៎តែបើបងប្អូនលេបត្រូវកម្រិតគេអាហ្នឹងវាអត់អីទេតែខ្ញុំអត់ដឹងថាវាជួយអីខ្លះណាខ្ញុំអត់បានសិក្សាទេចា៎អានេះគាត់ខ្ញុំលើកឧទាហរណ៍មួយទេអញ្ចឹងមិនមែនរាល់ថ្នាំពេទ្យទាំងអស់សុទ្ធតែអាក្រក់ទេបើអាក្រក់ថ្នាំពេទ្យអញ្ចឹងហេតុអីបានជាថ្នាំពេទ្យអាចជួយសង្គ្រោះមនុស្សក្នុងមួយឆ្នាំរាប់ពាន់លានអ្នកជៀសឆ្ងាយពីការស្លាប់បានចា៎បងប្អូនមើលតើថ្នាំសះមួយមុខដឹងហើយពីមុនមកស្លាប់មួយថ្ងៃប្រមាណ100លាននេះប្រមាណពាន់លានអ្នកតែនៅពេលដែលគេរកឃើញថ្នាំសម្រាប់មេរោគតែមួយមុខអាចជួយសង្គ្រោះអ្នកដែលបំរុងនឹងស្លាប់នឹងឲ្យរស់ឡើងវិញដោយសារតែជួយសម្រាប់មេរោគនៅក្នុងរាងកាយរបស់យើងនៅពេលដែលយើងឆ្លងចូលចា៎ឥឡូវយើងមើលសម័យ Covid មើល My Covid បើអត់មានថ្នាំបើអត់មានអីហ្នឹងអត់មានការការពារអ្នក Public Health ចូលមកជួយដាក់ចាត់តាលេសាក់ជួយធ្វើអីស្មានតែបងប្អូនទៅហូបទឹកក្តៅហ្នឹងជាវាអត់ជាទេវានឹងឆ្លងទៀតព្រោះយើងអត់បានយល់ដឹងពីវាចា៎អញ្ចឹងអស់ត្រឹមប៉ុណ្្នឹងហើយចំពោះអ្នកហូបកាហ្វេហ្នឹង